សូមជម្រាបសួរអនុមោទនាអ្នកនេះដែលបានកំពុងតែតាមដានតាមដាននៅទស្សនានៅវីដេអូមួយនេះដែលយើងកំពុងតែរៀនវិទ្យាជាមួយគ្នាអរគុណច្រើនថាថ្ងៃនេះខ្ញុំមានវីដេអូមួយផ្សេងទៀតក្នុងការដែលចែកចាយឬជាចែករំលែកទៅកាន់អ្នកទាំងអស់គ្នាពីការរៀនប្រើប្រាស់ចង្វាក់បូលេរ៉ូអញ្ចឹងដូចជាគេបានរៀនកន្លងមកហើយដែលមានចង្វាក់ជាច្រើនយើងបានសិក្សាជាមួយគ្នាហើយក៏ដូចជាចង្វាក់ហ្គីតាមួយនេះដែរ គឺមានរបៀបប្រើប្រាស់ច្រើនហើយរបៀបក្នុងការដែលលេងក៏មានច្រើនដែរអញ្ចឹងថ្ងៃនេះខ្ញុំលើកនៅលើកយកនៅរបៀបមួយក្នុងការរៀនវាយច្បាប់នេះហើយនៅនេះអាចលេងច្បាប់ផ្សេងក្រោយពីខ្ញុំក៏បានដែរមិនសិនរៀនអាចលេងបានអញ្ចឹងរបៀបវាយគឺវាយយ៉ាងនេះស្រួលតាមហើយអនុវត្តតាមខ្ញុំដោយយឺតៗជាមួយនឹងគ្នាតោះយើងចាប់ដើមយើងវាយចោះ បាទម្ដងទៀតចុះឡើងចុះចុះឡើងចុះឡើងចុះបាទយឺតៗជាមួយនឹងគ្នាតោះចុះឡើងចុះចុះឡើងចុះឡើងចុះម្ដងទៀតយឺតៗចុះឡើងចុះចុះឡើងចុះឡើងចុះបាទហើយយើងចាប់អក្សរ ដ ចាប់ដើម1 2 3ចុះចុះចុះឡើងចុះឡើងចុះបាទមិនពិបាកទេស្រួលទេតោះម្ដងទៀត1 2 3ចុះ sốc ăn vật muối phí bảy xin không gian này thì anh phơi bán hay sốc ăn vật đòi ở du lịch tục đại một ngày xôm ອາດຈໍາຫນາຍໄປຕຶມຕາ 5 ນາທີ 10 ນາທີຫຼືກໍ 15 ນາທີໄດ້ໃນອານະວັດຈະເລືອດថ្ងៃນຸນະຮອດຄືອາດເລງບານຢ່າງຫຼໍໃນການເລງກິຕາຈະວະມື້ນີ້ໃຫ້ກໍບໍ່ຊິນຈະນິທະພີຈ້ອງບານຈະວະផ្សេងໃນក្នុងຈະວະບົດລໍນີ້ອາດມີວິທີផ្សេងໃຫ້ບໍ່ຊິນຈະນິທະພີຈ້ອງດັງຂ້ອຍອາດຈະໃຈອໍາເລງໄດ້ អរគុណច្រើនសូមចុច Subscribe នៅ Channel របស់ខ្ញុំផងហើយបើសិនជាពេញចិត្តនឹងវីដេអូមួយនេះសូមចុច Like ហើយក៏ដូចជា Comment បើសិនជាមានការខ្វះចន្លោះមកខ្ញុំកន្លែងណាដល់ជា Comment កែតម្រូវអរគុណច្រើនប្រកាសតាមដានទស្សនាសូមជួបគ្នានៅវីដេអូក្រោយបន្តទៀតសូមអរគុណសូមជម្រាបលា